ពីប្រធានមានទស្សនៈមួយបានពោលថាពលរដ្ឋកង្វល់ពីនយោបាយចូលបោះស្រាយនឹងលើកឧទាហរណ៍នៅក្នុងព្រឹត្តិការណ៍សង្គមមុខបញ្ជាផងសេចក្តីអធិប្បាយសេចក្តីផ្ដាំដំណងបញ្ហានៅក្នុងព្រឹត្តិការណ៍ពជាយើងបានពជាជនមិនមានច្បាប់សម្រាប់ការអភិវឌ្ឍនោះទេសម្រាប់ការអភិវឌ្ឍនោះទេចំណងបញ្ហាអាស្រ័យហេតុនេះហើយទើបមានទស្សនៈមួយបានពោលថាពលរដ្ឋកង្វល់ពីនយោបាយកង្វល់ពីនយោបាយចំណត់បញ្ហាតើទស្សនៈខាងលើមានអត្ថន័យដូចម្តេចខ្លះតួសេចក្តី ក្លៀប ជាប់សេចក្តី មុននឹងបកស្រាយគំនិតប្រធាន យើងក៏បីស្វែងយកពាក្យទន្លឹះមួយចំនួនជាមុនសិន ពាក្យថាពន្យល់ពាក្យទន្លឹះពាក្យថាពលរដ្ឋមានន័យថាប្រជាជនទាំងប្រុសទាំងស្រី ជាដែរទុកជាកម្លាំងរបស់ប្រទេស រីឯពាក្យនយោបាយមានន័យថាឧបាយក្នុងការណែនាំក្នុងការណែនាំកលបិចឬមេគំនិតដែលគេផ្ដើមឬដែលគេផ្ដើមឡើងដើម្បីដឹកនាំប្រជាជនដើម្បីដឹកនាំប្រជាជនដតីឲ្យប្រព្រឹត្តទៅរកទីដៅយ៉ាងណាឬយ៉ាងនេះឬយ៉ាងនោះបញ្យោនៃប្រធានដូច្នេះប្រធានមានន័យថាពលរដ្ឋជាកម្លាំងរបស់ប្រទេសនឹងដើមនឹងក៏បីមានឧបាយគំនិតដើម្បីដឹកនាំប្រទេសជាតិឲ្យទៅរកសន្តិភាពនិងភាពរីកចម្រើនបកស្រាយប្រធានជាការពិតណាប្រជាជនខ្មែរយើងបើគ្មានការបើអ្នកមានស្វែងខ្វល់ពីនយោបាយទេយើងកុំអន់ចិត្តនៅពេលដែរប្រទេសរបស់យើងមិនរីកចម្រើន ស្រាប់គេបានល្អកសិកម្មឧស្សាហកម្មនិងពាណិជ្ជកម្មនិងពាណិជ្ជកម្មកសិផលរបស់ខ្លួនថយចុះគ្មានទីផ្សារបើមនុស្សមិនខ្វល់ពីនយោបាយរបស់ខ្លួននោះទេមិននោះទេនឹងមានការនឹងមិនមានការងារធ្វើ នឹងมันមានការងារធ្វើទៅកុំទៅសេខ្លួនឯងអានយកនេះនៅក្នុងកណៈកម្មនេះតិចណាស់ក្នុងតំបន់ CLV ត្រីCLV ក្នុងតំបន់ត្រីកោនរបស់កម្ពុជាយើងត្រូវបានកាត់តំបន់ត្រីកោននោះដើម្បីឲ្យវៀតណាមឡាវដើម្បីអភិវឌ្ឍតំបន់នោះ ខ្ញុំយកឃើញថាការកាត់តំបន់ត្រីកោននេះឲ្យវៀតណាមឡាវដើម្បីអភិវឌ្ឍខ្ញុំខ្លាចតំបន់ត្រីកោនទាំងបួនខេត្តនេះខ្លាចដូចជាកម្ពុជាក្រោមដែរឧទាហរណ៍ការបានអ្នកដឹកនាំរបស់យើងមិនមែនសុទ្ធតែជាអ្នកស្មោះត្រង់នោះទេពេលខ្លះអ្នកដឹកនាំរបស់ខ្មែររបស់យើងសម្បូរទៅដោយការពុករលួយ ទៅអានអានេះទេសនាខ្លួនយើងទៅកំណត់ទៅសម្បត្តិការពុករលួយប្រទេសយើងនឹងមានអស្ថិរភាពបើអ្នកដឹកនាំរបស់យើងមិនមានការពុករលួយនោះទេប្រទេសរបស់យើងនឹងមានសុខសន្តិភាពនិងភាពរីកចម្រើនសរុបសេចក្តីសរុបមកប្រជាពលរដ្ឋត្រូវតែខ្វាយខ្វល់អំពីនយោបាយនិងអាចលើកមតិរបស់យើងមកនិយាយដើម្បី កែតម្រូវដល់សង្គមមួយដែលយើងបានរស់នៅសេចក្តីបញ្ចប់វាតម្លៃប្រធានឆ្លងតាមការបកស្រាយប្រធានខាងលើនេះសេក្តីសន្និដ្ឋានថាប្រជាជនដែលរស់ដែលបានមករស់នៅក្នុងសង្គមនេះហើយតែងលើកមតិឡើងដើម្បីកែតម្រូវនៅក្នុងសង្គមមួយនេះមតិផ្ទាល់ខ្លួនស្មែឲ្យយើងឃើញថាក្នុងនាម យើងជាប្រជាជនដែលរស់នៅក្នុងប្រទេសកម្ពុជាក៏បីសិក្សាស្វែងយល់អំពីប្រទេសរបស់ខ្លួនដើម្បីឲ្យប្រទេសរបស់ខ្លួនរីកចម្រើនណ៎អរគុណទៀតដែរសិស្សទៅ